អូនភាគច្រើនគេថាអូនឯងមែនតើគេថាអូនឯងឈួតធ្វើវីដេអូនេះឈួតឈួតចឹងអូនឯងមិនដែរគេ អេពួកម៉ាអូយ ហ្នឹងឲ្យធ្វើទៅ អឺគេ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 សួរអូនឯងថា អញទៅលើយនិយាយមកសុំ និយាយថាគេថាអូនឯងឈួតក្នុងវិ តែនេះសឹកគ្នាឯងទៅបើធាក់មកអត់បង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 ប្រុសនិយាយនិយាយមកទៀតសុំមកទៀត គេនិយាយថាគេថាអូនឯងឈួតចឹងអូនឯងខឹងគេដែរ អត់ នេះក៏អូនឯងចាក់ស្ដែងឈួតនៅមែនតើ ស្បេស្ដាប់ចង់ថាខ្ញុំឈួតហ៎បិទមាត់ អញអស់និយាយមក បាទបងប្អូនអរគ្នាឥឡូវខ្ញុំបានមកជួបយូរ៉ូហើយឥឡូវគាត់ស្ថានភាពខាងក្រៅផងគាត់គឺល្អជាទេធ្លាប់ឃើញក្នុង Facebook គាត់ឈួតឈួតមិនជាមិនបើអីចឹងប៉ុន្តែស្ថានភាពខាងក្រៅគាត់ជាមនុស្សសមរម្យទេហើយថ្ងៃនេះខ្ញុំមានសំណួរប្រហែលជា20សំណួរប៉ុន្តែខ្ញុំកាត់ចុះកាត់ឡើងនៅសល់តែ3សំណួរតែប៉ុណ្ណោះសួរគាត់តែម្ដងយូរ៉ូមូលហេតុអីបានជាបងអូនចាប់ concept ខុសគេនៅក្នុងប្រទេសកម្ពុជាហើយទាំងអូនអត់ខ្លាចជា deal គេខ្លាចគេស្ដីថាអីនេះអូនអត់មានអារម្មណ៍អីទេ បាទជម្រាបសួរអ្នកទាំងអស់គ្នា បាទ អឺសុំម្ដងទៀតបង និយាយថាអូនឯងចាប់ concept បែបអញ្ចឹងអូនឯងអត់ខ្លាចគេស្ដីថាឬក៏គេរិះគន់អូនឯងទេពេល concept អូនឯងវាប្លែកពីគេហ្មងហើយពេល concept ខ្លះពេលខ្លះវាសាហាវសាហាវព្រៃផ្សាយមែនតើតាក់ទិនជាមួយនឹងសកម្មភាពខាងក្រៅបងមើលហើយក៏មានអារម្មណ៍ដែរ deal ទេ អត់ទេបងបងអត់ deal ទេបងបងសួរមិនអូនឯងព្រោះអញ្ចឹងអូនឯងកើតចេញពីគំនិតខ្លួនឯងឬក៏មានការបង្ខំឬយ៉ាងម៉េចអូន បិទមាត់អឺនិយាយចំការធ្វើមួយនេះខ្ញុំគិតថាវាអត់មានប៉ះពាល់ពីណាគេទេខ្ញុំគ្រាន់តែចង់ឲ្យអ្នកទាំងអស់គ្នាក៏មានការសើចសប្បាយហើយមានមានអារម្មណ៍ថាពេលមើលវីដេអូខ្ញុំគឺមានអារម្មណ៍ថាពួកគាត់អីបាត់ stress បាត់អីទាំងអស់គ្នា បាទហើយចុះអូន concept ហ្នឹងអូនបងបានពីណាដែរអូនយល់លួចគេឬក៏យ៉ាងម៉េចឬក៏បែបជាកូនខ្មែរយើង original ទាំងអញ original ទាំងអញ អូ original ហ្មងហើយអូនភាគច្រើនគេថាអូនឯងមែនតើគេថាអូនឯងឈួតធ្វើវីដេអូនេះឈួតឈួតចឹងអូនឯងមិនដែរគេ អេពួកម៉ាអូយ ហ្នឹងឲ្យធ្វើទៅ អឺគេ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 សួរអូនឯងថា អញទៅលើយនិយាយមកសុំ និយាយថាគេថាអូនឯងឈួតក្នុងវិ តែនេះសឹកគ្នាឯងទៅបើធាក់មកអត់បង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 ប្រុសមកនិយាយនិយាយមកទៀតសុំមកទៀត និយាយថាគេថាអូនឯងឈួតចឹងអូនឯងខឹងគេដែរនេះក៏អូនឯងចាក់ស្ដែងឈួតនៅមែនតើ ស្បេស្ដាប់ចង់ថាខ្ញុំឈួតហ៎ អត់ទេបងមិនថាឈួតទេប៉ុន្តែគេថាចឹងទៅគេអូនឯងមានអារម្មណ៍មិនដែរហ៎ អត់មានមិនទេគាត់ថាចេះតែកត្រាក់កត្រាក់ជើងបន្តិចអឺខ្ញុំចង់និយាយថាខ្ញុំឈួតនេះគ្រាន់តែចង់ឲ្យអ្នកទាំងអស់គ្នានៅកាមេរ៉ានៅខាងណា ខាងនេះខាងនេះខាងនេះ អឺខ្ញុំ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 ឈួតនេះគ្រាន់តែចង់ឲ្យអ្នកទាំងអស់គ្នាសើចសប្បាយយល់ទេសើចសប្បាយនឹងខ្ញុំហើយមានអារម្មណ៍ថាពេលដែលមើលខ្ញុំទៅបាត់ stress យល់ទេហើយហើយបើនិយាយជិះឌីល អត់បង deal ទេក្នុងនាមបងអ្នកធ្វើវីដេអូនេះគឺបងយល់ បាយ deal នេះបាយ deal ខុសមកឬហើយបងដោយសារអីបាយមើលផងខ្ញុំនៅកម្រិតមួយណា បាទ បាទខ្ញុំក្រំតែ Justin Bieber ទេពេលខ្លះខ្ញុំដើរទៅគេច្រឡំថាខ្ញុំជាមួយ Justin Bieber ទៀតអញ្ចឹងបែងបែងគ្រាន់តែគេច្រឡំមួយគ្រូទឺណាខ្ញុំច្រឡំមួយ Justin Bieber អូ បាទបាទ ដល់កម្រិតហ្នឹងផង បាទបងបាទហើយអញ្ចឹងពេលខ្លះបែងនិយាយបែងត្រូវរៀបពាក្យមួយដែលថាគេស្ដាប់ហើយគេគេចូលទៅជាទៅគេមានអារម្មណ៍ថារំភើបដូចយើងដាក់ថ្នាំសម្រាប់សម្រើបអញ្ចឹងបែងកុំប្រើពាក្យណាដែលដាក់មកដូចមកមកទាំងអាចអញ្ចឹងណាបងណា OK អូនហើយចុះអូនថ្ងៃបងចង់សួរថ្ងៃមុខទៅអូនឯងមានគម្រោងអភិវឌ្ឍខ្លួនឯងឬក៏កម្រិតអឺវីដេអូអូនឯងទៅដល់កម្រិតណាទៅ ឲ្យខាជាមនុស្សឈួតដែលបានសម្រេចបាទឥឡូវយើងកំពុងតែកសាងភាពឈួតតែសង្ឃឹមថ្ងៃណាមួយយើងជោគជ័យយើងនឹងឈួតដែលបានសម្រេចបាទបាទ ណាគាត់ទៅចង់ខ្លាចជាមនុស្សឈួតវិញ បាទបាទបងបាទ មិនចឹងតែបច្ចុប្បន្នអត់អត់តន់អី បើ ទេ ឯងថាបើឯងស្ទើយល់អត់ថាស្ទើបើឯងអត់យល់ពីអ្វីដែលខ្ញុំកំពុងតែធ្វើទេពេលណាដែលយើងឈួតបានសម្រេចយើងនឹងលែងមានភាពឈឺចាប់លែងមានភាពឯកាលែងមានយើងថាអារម្មណ៍របស់យើងគឺ fresh មានន័យថាសប្បាយរហូតអញ្ចឹងខ្ញុំកំពុងតែឈួតទៅរកភាពសប្បាយរហូត អូសប្បាយរហូតហ៎ តែឈួតដែលនោះឯងដើរដើរសើចអ្នកឯងអញ្ចឹងយល់ទេ អូ បាទ អញ្ចឹងមកអរគុណណាអូនអូនសុភានេះអរគុណមែនទែនអូនសង្ឃឹមថាអូនឯងថែរក្សាខ្លួនមែនទែនអូន បាទ បងប្អូនអរគ្នាគាត់បានសុភាតែយូរ៉ូគាត់អត់ឈួតទេបាទគាត់ឈួតទេហើយហើយបងប្អូនខ្លះគាត់គុំប្រកាន់គាត់អីចឹងណាហើយចាក់ស្ដែងអឺកាមេរ៉ានេះជាស្រ័យអូនមានពាក្យអីចង់ផ្ដាំផ្ញើទៅបងប្អូនទូទាំងប្រទេសកម្ពុជាយើងអូនក្នុងនាមបងជាម្ចាស់ផលិតកម្មកន្ធោមាសអូន បាទបាទ I love you I you so much okay let's go a baby there Oh my god អង់គ្លេសមែនអត់សុំបកប្រែជាខ្មែរតិចបាន អឺ baby ដែរហ្នឹងមានន័យថាបងស្រឡាញ់អូនអ្វីគ្រប់យ៉ាងចាប់ទុកជាសុបិន I love you fuck អញផងបានត្រូវទាំងពីរแล้ว